សួស្តីបងប្អូនអរគ្នាមើលថ្ងៃហ្នឹងមានរឿងចង់សួរបងប្អូននេះមើលមានបងប្អូនណាធ្វើវីដេអូសើចន់សើចទីខ្ញុំអត់នេះខ្ញុំអាចនិយាយបានថាបៃតាកម្ពុជាសើចក៏ថាបានដែរបងប្អូនអរគ្នាហ្នឹងហើយអានេះខែ3ខែ3ឆ្នាំទៅខ្ញុំមកដំបងមកវឹកហ្នឹងក្តៅពេកបងប្អូនចឹងហ្នឹងហើយមកវឹកហ្នឹងគឺក្តៅក្តៅយកមែនតើណាធ្វើការទាំងយប់ទាំងថ្ងៃខូចនេះមួយខូចមួយអាហ្នឹងខូចទៅឥណ្ឌាមួយហើយ ហើយពីព្រឹកមិញនេះហើយវាដាច់ភ្លើងព្រឹកមិញដាច់ភ្លើងដាច់ភ្លើងហើយខ្ញុំលូកទៅដកព្រីនេះវាអត់ទាន់ណាព្រោះអីដាច់ភ្លើងហើយវាក៏ដាច់ពឹបលូតទៅវិញផ្លែតភ្លើងណាវាបុកហ្នឹងទៅហើយក៏អត់អីដែរធ្វើប្រហែលជាខ្ទង់1ម៉ោងជាងទៅឥណ្ឌាមួយទៀតនេះឥឡូវពីរហ្នឹងគឺអត់ដឹងស្អីកើតទេមានតែដេកហ្នឹងហើយព្រោះអីធ្វើអត់កើតបងហូបទាំងពីរមើលមានបងប្អូនណាអ្នកដែលធ្វើវីដេអូណា សួរហ្មងមានបងប្អូនណាដែលសើចដូចខ្ញុំចឹងអត់ខ្ញុំអាចនិយាយបានថាបៃតាកម្ពុជាសើចដែរនិយាយមែនអានេះមិនតន់រួចអានេះថាអានេះខូចក៏ខូចចោះសំខាន់ធ្វើអានេះអានេះខូចមួយទៀតហើយរឿងហ្នឹងមួយរឿងនេះក្នុងមួយរឿងឲ្យធ្វើអត់តន់ចប់អត់ដឹងអាម៉េចភ្លើងងាកដាច់ងាកដាច់ងាកដាច់ចង់ថាសើចម៉ែអាសើចសើចចុយម្រាយសើចដែរនេះពីរឥឡូវទុកចោលអត់មានស្អីត្រូវធ្វើបណ្ដោយគឺកាំងទាំងអស់ហ្មង។